នៅក្នុងវីដេអូនេះអ្នកនរគ្នានឹងដឹងពីរបៀប download និង install កម្មវិធី Adobe 2026 ទាំងអស់សម្រាប់ link download អ្នកនរគ្នាអាច join channel Telegram របស់ខ្ញុំបានខ្ញុំដាក់ link នៅខាងក្រោម description វីដេអូហ្នឹងហើយវីដេអូពីរបៀប install step by step តែម្ដងក៏អ្នកនរគ្នាអាចរើមើលបាននៅក្នុង channel Telegram ហ្នឹងដែរដោយសារតែខ្ញុំអត់អាចបង្ហាញនៅក្នុង YouTube នេះបានទេគឺវានឹងចាប់វីដេអូហ្នឹងអញ្ចឹងវីដេអូរបៀប install នេះសម្រាប់ Photoshop ប៉ុន្តែគ្រប់កម្មវិធីរបស់ Adobe ទាំងអស់គឺរបៀប install គឺដូចគ្នាហើយសម្រាប់កន្លែងនេះវិញគឺជា link អ្នកនរគ្នាអាចរើមើលបានពីកម្មវិធីដែលអ្នកនរគ្នាចង់ download យើង click នៅតាមកម្មវិធីហ្នឹងទៅបន្ទាប់ពី download ហើយអ្នកនរគ្នាមើលពីវីដេអូរបៀប install step by step ជាមួយនឹងវីដេអូមួយនេះដែលខ្ញុំដាក់នៅក្នុង Telegram ជាប់គ្នាជាមួយនឹង link ហ្នឹងដូចខ្ញុំនិយាយមកអញ្ចឹងវីដេអូបង្ហាញនេះគឺសម្រាប់ Photoshop ហើយបើសិនជាអ្នកនរគ្នាចង់ install Illustrator ឬក៏ចង់ install After Effects Premiere អីហ្នឹងគឺយើង follow step ដូចគ្នាអ្នកនរគ្នាដូចទៅនឹងវីដេអូមួយហ្នឹងអញ្ចឹងកុំភ្លេចចុច link join Telegram channel របស់ខ្ញុំនៅក្នុង description ជួបគ្នានៅវីដេអូក្រោយ